កំណត់ត្រាភ្ញៀវជាតិ អន្តរជាតិចូលរួមពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិបង្ហាញថាកម្ពុជាមានសុវត្ថិភាព ជាកំណត់ត្រាមិនធ្លាប់មានឡើយទិវាពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិអង្គរខួបលើកទី30មានអ្នកចុះឈ្មោះចូលរួមជាង16,000នាក់នៅក្នុងនោះមានជនជាតិបរទេសជាង3,000នាក់លោកវ៉ាន់ចម្រើនអគ្គទូតលេខាធិការកម្មាធិការជាជាតិអូឡ িম্প ិកកម្ពុជាបានចាត់ទុកថានេះជាភស្តុតាងបង្ហាញបញ្ជាក់ថាកម្ពុជាមានសុវត្ថិភាពនិងសន្តិសុខល្អជាងពិសេសភាពភាពរួយរាយរាក់ទាក់របស់ប្រជាជនកម្ពុជាទៅទៅកាន់អន្តរជាតិលើទឹកដីអង្គរបើយោងទៅតាមសេចក្តីប្រកាសរបស់គណៈកម្មការម៉ារ៉ាតុងកម្ពុជាអ្នកចុះឈ្មោះចូលរួមរដ្ឋទិវាពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិទាំងភ្ញៀវជាតិនិងអន្តរជាតិប្រមាណជាង16,000នាក់ពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិលើកទី30ឆ្នាំ2025លើមុខប្រាសាទអង្គរវត្តនឹងរៀបចំឡើងនៅថ្ងៃទី7ខែធ្នូជាមួយនឹងការបំបែកកំណត់ត្រាអ្នកចូលរួមកាលពីឆ្នាំ2024ដែលមានចំនួន14,000នាក់ចំណោមអ្នកចុះឈ្មោះរួមរួចជាង16,000នាក់និងនិយមរត់រត់ជាជនជាតិបរទេសមានប្រមាណជាង3,000នាក់បានធ្វើដំណើរមកពីចំនួន86ប្រទេសលើពិភពលោកនិងចំនួនបរទេសកើនឡើងលើឆ្នាំកន្លងដូចជាដូចគ្នាដែរដោយមើលឃើញពីការចូលរួមផុសផុលពីសំណាក់មហាជននិងភ្ញៀវទេសចរអន្តរជាតិជាអង្គការលេខាធិការបានចាត់ទុកថាការបំបែកកំណត់ត្រាមានការចូលរួមច្រើនជាងលើកដំបូងក្នុងរយៈពេល30ឆ្នាំព្រឹត្តិការណ៍រត់ដ៏ធំប្រឆ្នាំប្រចាំឆ្នាំមិនត្រឹមតែជួយដល់វិស័យទេសចរតែមួយប៉ុណ្ណោះទេប៉ុន្តែប៉ុន្តែក៏បានជួយបង្កើនចំនួនដោយវិស័យធុរកិច្ចនិងអាជីវកម្មផ្សេងផ្សេងក្នុងតំបន់ផងដែរលើកពីនេះកំណត់ត្រាចូលរួមដ៏ច្រើនស្ថិតស្ថននេះក៏បង្ហាញពីសុខសុវត្ថិភាពលើទឹកដីកម្ពុជាជាម្ចាស់ផ្ទះលោកវត្តចម្រើនវត្តចម្រើនបានលើកឡើងដូចនេះថាលទ្ធផលដែលយើងទទួលបាននេះវាជាលទ្ធផលដ៏មានសារៈសំដែលមានតិសាធារណៈដែលចម្ងាក់ចម្ងាយចម្ងល់និងមិនទាន់យល់ច្បាស់ពីលើទៅទេសភាពពិតព្រមទាំងការអភិវឌ្ឍពិតប្រាកដរបស់កម្ពុជាគ្រាន់តែចំនួនអ្នកចូលរួមលើកនេះវាជាភស្តុតាងដែលភ្ញៀវអន្តរជាតិបង្ហាញការគាំទ្រលើព្រឹត្តិការណ៍ថាមានសុវត្ថិភាពសន្តិសុខល្អពេញលេញនិងភាពរួសរាយរាក់ទាក់នៃប្រជាជនកម្ពុជាជាដើមដែលនេះជាលទ្ធផលស្ដែងចេញឲ្យមានឲ្យឃើញថាតាមរយៈការរៀបចំព្រឹត្តិការណ៍រត់ពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិលើកទីនេះលើកនេះបើតាមការបញ្ជាក់បន្ថែមពីសំណាក់អង្គការលេខាធិការលោកសាន់ច័ន្ទភុលឧបនាយករដ្ឋមន្ត្រីនឹងចូលរួមតំណែងជំនួសមុខឲ្យសម្ដេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាដែលនឹងអាខាននឹងអាខានចូលរួមរួមវិញឡើងលើកនេះដើម្បីបង្ហាញពីជាការលើកទឹកចិត្តនិងការគាំទ្រទៅកាន់អ្នករត់នៅក្នុងព្រឹត្តិការណ៍ពាក់កណ្ដាលម៉ារ៉ាតុងនោះព្រឹត្តិការណ៍ពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិលើកទី30មាន5វិញ្ញាសាក្នុងនោះមានវិញ្ញាសា21គីឡូម៉ែត្រ10គីឡូម៉ែត្រ5គីឡូម៉ែត្រ2គីឡូម៉ែត្រនិង21គីឡូម៉ែត្រសម្រាប់ជនជាតិបរចិនពិការ។